ធ្លាប់មានមនុស្សម្នាក់នៅក្បែរធ្លាប់តែមានអ្នកសួរនាំពីសុខទុក្ខរាល់ពេលរាល់ថ្ងៃយ៉ាងណាដែរធ្លាប់តែមានអ្នកថែធ្លាប់មានគ្នានេះយីលីធ្លាប់មានអូនឲ្យថ្នមបន្លែងតែពេលនេះបងនៅម្នាក់ឯងស្រីលោកធំកណ្ដោចកណ្ដែងមានអារម្មណ៍ដូចខ្លើយជាផ្សែងតែតោអើយកុំទួនប្រែអពូសូមចាំស្ដាប់សំណួរទ្រង់ក្ដុកខ្លួនគ្មានអ្នកជួយឆ្លើយប្រាំទៅអូនថាបេះដំបងពេលនេះភ្លូតលាយហើយព្រោះស្នាដៃស្រស់ប្រាំត្រូវតែម្នាក់គត់សូនងពីសុខទុក្ខរាល់ពេលរាល់ថ្ងៃយ៉ាងណាដែរធ្លាប់តែមានអ្នកថែធ្លាប់មានគ្នានេះយីលីធ្លាប់មានអូនឲ្យថ្នមបន្លែងតែពេលនេះបងនៅម្នាក់ឯងស្រីលោកធំកណ្ដោចកណ្ដែងជាផ្សែងតែតោមេឃអើយគុំទួនប្រែអពូសូមចាំស្ដាប់សំនួរទ្រូងក្ដុកក្ដួលគ្មានអ្នកជួយឆ្លើយផ្ដាំទៅអូនថាបេះដំបងពេលនេះលូធ្លាយហើយព្រោះស្នាដៃស្រស់ត្រានត្រូវតែម្នាក់គត់អើយកុំទួនប្រែអពូសូមចាំស្ដាប់សំនួរទ្រូងក្ដុកក្ដួលគ្មានអ្នកជួយឆ្លើយផ្ដាំទៅអូនថាបេះដំបងពេលនេះលូធ្លាយហើយព្រោះស្នាដៃស្រស់ត្រានត្រូវតែម្នាក់គត់ដំបងពេលនេះលូធ្លាយហើយ